ចាំយើងឃើញណារីធ្វើចុះអីរកតាមឡើងពេលខ្ញុំម្ដងខ្ញុំឃើញគេធ្វើចឹងធ្វើតាមគេដែរគេធ្វើតាមដារីទៅគេតែគាត់អាចចាស់គាត់អត់ទួយគាត់ផុសគឺអាថ្មីហ្នឹងគឺអាថ្មីដែរថ្មីគង់ឡើងអត់សាប់ម៉ោងលើកឡើងតិចពេលគេនិយាយទៅអស់រំដាក់យ៉ាងទីទៀតចុកទៀតនេះមើលទីបែលោកមិនទៅគន់នេះចេញដែរចុកយូបងនេះលើតែមិញឯងហើយណាបងវាពេញកូនមកចេញចូលដេកក្នុងហ្នឹងតែមិញដេកក្នុងតែមិញរុញចេញយាយចូលដេកខាងក្នុងហ្នឹងលឹងយំធ្វើឲ្យកូននេះតុងយកទៅកាត់វិញណាហូចប៉ហ្នឹងទៅធ្វើប្រេងហើយទៅផងអត់ដឹងទេអត់ឃើញចឹងទៅព្រៃនេះចូលក្រៅត្រង់ត្រង់ហ្វាអំបើឡោអំបើនេះណាไปเนี่ยทอดแล้วเก็บนะเก็บ